ដែលទទួលបានសិទ្ធិវិនិយោគអភិវឌ្ឍពាណិជ្ជកម្មនិងរមណីយដ្ឋានទេសចរស្របតាមស្តង់ដារអន្តរជាតិក៏ប៉ុន្តែការអភិវឌ្ឍនេះត្រូវបានអង្គការសង្គមស៊ីវិលថ្កោលទោសថាក្រុមហ៊ុនចិននេះមិនដែលបានគោរពច្បាប់ក្នុងប្រទេសកម្ពុជាហើយបានប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរក្នុងការបណ្តេញនិងដុតផ្ទះសម្បែងរបស់ប្រជាពលរដ្ឋតាមទំនឹងចិត្តលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ ប្រជាពលរដ្ឋជើងរយនាក់មកពីឃុំ5នៅស្រុកគិរីសាគរនិងស្រុកបទុមសាគរខេត្តកោះកុងលែងមានផ្ទះសម្បែងរបស់ប្រជាពលរដ្ឋតាមទំនឹងចិត្តលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ភូមិមួយចំនួនស្ថិតនៅតាមឆ្នេរសមុទ្រនៃស្រុកគិរីសាគរនិងស្រុកបទុមសាគរខេត្តកោះកុងលែងមានផ្ទះសម្បែងនិងមានប្រជាពលរដ្ឋរស់នៅដោយការបណ្តេញប្រជាពលរដ្ឋនិងបានដុតផ្ទះសម្បែងពលរដ្ឋនោះយើងមកដល់ដុតផ្ទះណោះអនុយទេមែនទ
ដែលមានប្រជាពលរដ្ឋមួយចំនួនបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកំពង់ចាមនិងខេត្តកណ្ដាលដែលមានប្រជាពលរដ្ឋមួយចំនួនបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកណ្ដាលដែលមានប្រជាពលរដ្ឋមួយចំនួនបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកណ្ដាលដែលមានប្រជាពលរដ្ឋមួយចំនួនបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកណ្ដាលដែលមានប្រជាពលរដ្ឋមួយចំនួនបានចូលរួមក្នុងការប្រជុំនៅក្នុងខេត្តកណ្ដាលដែលមានប្រជាពលរដ្ឋម
ដែលមានការបោះឆ្នោតជ្រើសតាំងនាយករដ្ឋមន្ត្រីនិងសមាជិកសភាជាតិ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 និងសមាជិកសភាជា
ដែលមានការប្រកាសថាមានការបោះឆ្នោតជ្រើសតាំងសមាជិកសភាអន្តរជាតិនៅខែមិថុនាឆ្នាំនេះក្រុមហ៊ុនសំដីហ៊ុនសែនលោកអុយអហែមិចម៉ាណូអេទៀតការចុះទៅបណ្ដឹងប្រជាពលរដ្ឋនេះតំណាងក្រុមហ៊ុនដែលមានទាំងទាហានប្រដាប់ដោយអាវុធមិនលើកលែងឲ្យប្រជាពលរដ្ឋណាម្នាក់នោះឡើយទោះបីជាក្រីដល់ពួកគាត់ចិញ្ចឹមនៅក្នុងទឹកឬទំនិញដាក់លក់នៅក្នុងផ្ទះរបស់អាជីវករក្រុមសន្តិសុខក្រុមហ៊ុនរើចេញ នឹងកាត់ក្រុងចិញ្ចឹមត្រីចោលជាដើមស្ត្រីលូដូនៅភូមិពីមកាយបានសម្ដែងនៃការឈឺចាប់ខណៈដល់ពួកគាត់ធ្វើបាតកម្មបាត់ផ្លូវនោះថាកងកម្លាំងយោធានិងសន្តិសុខរបស់ក្រុមហ៊ុនបានទៅដុតបំផ្លាញរបស់របរនិងផ្ទះរបស់ពួកគាត់ដែលធ្វើតាមបញ្ជារបស់តំណាងក្រុមហ៊ុនចិនឈ្មោះលីតហៃនោះអ្នកស្រីបញ្ជាក់ថាសំបីកូនរបស់គាត់អាយុប្រមាណជាបួនឆ្នាំក៏ក្រុមសន្តិសុខនោះមិនអនុគ្រោះឲ្យដែរបើគាត់មិនបានយកកូនចេញ
ខ្លួនអាមួយវាយកខ្លួនចុងអាមួយវាចាប់ឆាងជែកដឹកខ្លោះអាមួយនេះឯងវាន់ចាប់មួយចាប់ឯងបាត់តែតែស្រីខ្ញុំឡើយលើទៅលើអត់ប្រែចុះមកវិញគេទៅកាប់ឆាងទៅខ្ញុំរួចអស់ដល់លីញ៉ែទៅប្រព័ន្ធឡាតែគេចងការគេពីវាយប៉ុនឡាឡូចាមិនដឹងទឹកស្អាតអត់មានអស់លើគោឯងហើយរូបតនរូបតនឆាក់ខោឲ្យខ្ញុំមកចង់អង្គុយនៅដឹកអស់ពេញផ្ទះឲ្យដល់ក្រុមហ៊ុនរត់ផ្ទះប្រជាពលរដ្ឋនោះគ្មានផ្ទះទៀតទេដ
មានចិញ្ចានដំណាក់កាលគិតពីថ្ងៃទី 21 មករាដល់ថ្ងៃទី 2 កុម្ភៈមានចំនួន 45 ក្នុងផ្ទះ
ក្រៅពីដកផ្ទះឆេះអស់ក្រុមហ៊ុនបានយកគ្រឿងចាក់ទៅកោះដូររំលំតាមស្វាយនិងតាមថ្នោតចោលឥឡូវនេះសន្តិសុខក្រុមហ៊ុនបន្តរុះរើជំរកតង់កស៊ូរបស់ប្រជាពលរដ្ឋទៀតអ្នកយកព័ត៌មានក្រុមអង្គការសង្គមស៊ីវិលរួមមានមន្ត្រីអង្គការអាតហុកវេទិកាមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅថា NGO Forum ច្រាក់មន្ត្រីអប់រំច្បាប់សម្រាប់សហគមន៍និងមន្ត្រីសមាគមអង្គការលីកាដូបានព្យាយាមសុំចូលទៅក្នុងការដ្ឋានក្រុមហ
លោកបញ្ជាក់ថាការសិក្សាផលប៉ះពាល់និងការផ្ដល់សំណងណាមួយនោះខាងគណៈកម្មការអន្តរក្រសួងហើយបញ្ហានេះខាងអន្តរក្រសួងបានធ្វើការសិក្សាពីផលប៉ះពាល់រួចរាល់ហើយដែរលោកអភិបាលស្រុកបញ្ជាក់ថាកន្លងមកខាងក្រុមហ៊ុនបានស្នើមកអាជ្ញាធរស្រុកឲ្យទៅចូលរួមបំពេញប្រជាពលរដ្ឋទាំងពីរលំនៅឋានដែរតែលោកបានបដិសេធពីព្រោះថាអាជ្ញាធរនេះគឺយើងជាអ្នកបង្កើសេវាជូនពលរដ្ឋបើយើងនិយាយពីសាមញ្ញវិញយើងថាយើងជាខ្ញុំបម្
រដ្ឋាភិបាលបានផ្តល់ដីសម្បត្តិសេដ្ឋកិច្ចឲ្យក្រុមហ៊ុនយុញៀនឌីវេឡอปមិនគ្រុបកាលពីថ្ងៃទី9ឧសភាឆ្នាំ2008មានផ្ទៃដីនៅស្រុកបុតុមសាគរនិងស្រុកគិរីសាគរខេត្តកោះកុងដើម្បីធ្វើការអភិវឌ្ឍពាណិជ្ជកម្មនិងរមណីយដ្ឋានទេសចរស្របតាមស្តង់ដារអន្តរជាតិដែលមានរយៈពេលកែលសម្បត្តិមុនឆ្នាំ ហើយនៅពេលបញ្ចប់កិច្ចសន្យានេះរដ្ឋាភិបាលជួលបន្តឲ្យទៀតដែលនឹងកំណត់រយៈពេលជាថ្មីទីតាំងនៃដីសម្បត្តិសេដ្ឋកិច្ចនេះស្ថិតក្នុងតំបន់អភិរក្សអូសៀនជាតិបុតុមសាគរឆ្នាំ1៦៣ប្របាយការណ៍របស់វេទិកាមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាអន្តរជាតិបានសរសេរថាប្រជាពលរដ្ឋដល់ប៉ះពាល់ក្នុងតំបន់ដីសម្បត្តិសេដ្ឋកិច្ចនេះមាន1១៣៣គ្រួសារក្នុងនោះ៨០០គ្រួសារបានទទួលយកសំណងពីក្រុមហ៊ុនតែជាង៣
ជាអន្តរជាតិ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 អន្តរជ
ដែលសរសេរថាក្រសួងស្ថាប័ននិងអាជ្ញាធរដែលមានសមត្ថកិច្ចពាក់ព័ន្ធត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់នៅរាល់គោលនយោបាយនិងរាល់លក្ខខណ្ឌទាំងឡាយនៃសេចក្តីសម្រេចរបស់រដ្ឋាភិបាលស្តីពីការផ្តល់ដីសម្បត្តិសេដ្ឋកិច្ចពិសេសការអនុវត្តគោលនយោបាយស្បែកខ្លានិងមិនធ្វើឲ្យប៉ះពាល់ដល់ដីសហគមន៍និងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបញ្ហានេះក្រុមមន្ត្រីសិទ្ធិមនុស្សបានជំរុញរដ្ឋាភិបាល